ចា៎នាងខ្ញុំសុកស៊ីណាសូមជម្រាបសួរទៅដល់ញាតិមិត្តបងប្អូននិងក្រុមគ្រួសារទាំងអស់ចា៎ទាំងនៅទីជិតនិងទីឆ្ងាយថ្ងៃនេះនាងខ្ញុំសូមចែកជូននៅការសូត្រកំណាព្យមួយបទដែលមានចំណងជើងថាលីហើយចា៎ដើម្បីបានជាការពិចារណាទាំងអស់គ្នាចា៎សូមរីករាយស្ដាប់ដូចតទៅលីហើយលីហើយលាទៅឆ្ងាយហើយឥតវិលវិញឡើយវៃលាភូមិលាស្រុកអើយលាព្រឹកព្រៃលាញាតប្រុសស្រីអើយទាំងប្អូនបងលាដីលាផ្ទាំងដែលរស់នៅលាភូមិលាផ្លូវធ្លាប់ដើរដើរលាគោក្របីអើយដែលធ្លាប់ប្រើលាអ្វីលែងធ្វើលាលែងដើរស្ដាយអើយសែនស្ដាយកាយវងវែងភ្លេចខ្លួនពីក្មេងធ្លាក់ដល់ហើយចាំងមិនតន់ធ្វើបុណ្យណាអើយគុណអ្វីខ្លាំងស្រាប់តែបដូរផ្លាំងអើយកាយស្ដោកស្ដឹងអនិច្ចារូបអើយដូចកុលអង្គសូនសងរូបនេះឥតមានហើយក្លឹមមិនដឹងយកអ្វីអើយជាពុំនឹងកាយនេះស្ដោកស្ដឹងអើយដូចកុលឈើលាបងប្រុងស្រីប្អូនកូនចៅម៉ែឪយាយតាសពហើយអន់លើក្រែងលោកខ្ញុំខំអើយដោយការធ្វើខំឆ្កងទៅលើអ្នកទាំងឡាយលីហើយលីហើយលែងឃើញមុខលីអង្គភូមិស្រុកលីទៅហើយឆ្ងាយលីញាតទាំងផៅអើយផងទាំងឡាយម៉ែលីទៅឆ្ងាយលែងមកវិញចាចំណងជើងលីហើយចាអត្តន័យគឺពិតជាមានន័យហើយនឹងគួរឲ្យសង្វេគចាសពសត្វទាំងអស់យើងជួបគ្នាហើយក៏នឹងលាចាកលោកនឹងទៅវិញជារឿងធម្មតាអញ្ចឹងយើងបានកើតមកហើយបានតនព្រះពុទ្ធសាសនាហើយបានមានធម៌ស្ដាប់ហើយយើងចូលសង្វាតខិតខំសិក្សាស្ដាប់ពិចារណាទាំងអស់គ្នាសន្សំទានសីលសមាធិបញ្ញាឲ្យបានញឹកញឹករឿយៗជារៀងរាល់ថ្ងៃដើម្បីបានជាទីពឹងនៃខ្លួនឯងចាពីព្រោះអីក្នុងលោក គឺវដ្តសង្សារនេះគឺអត់មានអ្វីជាទីពឹងទេក្រៅអំពីខ្លួនឯងអញ្ចឹងយើងខំសង្វាតសិក្សាស្ដាប់ព្រះធម៌ឲ្យបានតបជាប់តាមចិត្តសន្តានយើងដើម្បីបានជាទីពឹងចាសូមអរគុណសូមជម្រាបលា។